មានមនុស្សមួយចំនួនដូចជាច្រើនដែរនៅស្រុកយើងឥឡូវនេះគឺអ្នកដែលធាត់ដាក់ធាត់លើសគីឡូធាត់លើសគីឡូឡើងគីឡូខ្លាំងអ្នកជំងឺនឹងគឺប្របាក់បាត់ជើងប្របាក់បាត់ជើងគឺលិមួកគាត់មកបាត់ជើងមកសំប៉ែតលិមួកទុននេះតែសំប៉ែតសំប៉ែតហើយទួចចេញមកទួចទួចសំប៉ែតសំប៉ែតហ្នឹងហើយប្របាក់បាត់ជើងអ្នកជំងឺនឹងគឺតាក់ទងជាមួយនឹងគឺការធាត់នឹងឯងការឡើងគីឡូខ្លាំងការឡើងគីឡូខ្លាំងហ្នឹងពេលយើងឡើងគីឡូខ្លាំងយើងធាត់យើងធាត់ខ្លាំងហ្នឹងវាធ្វើឲ្យហ៊ុនគូតរបស់យើងនឹងស្ពីតតូចដោយសារអាសាច់ដុំ sphincter របស់យើងនឹងសាច់ដុំកងគេហៅសាច់ដុំ sphincter ហ្នឹងពេលយើងឡើងគីឡូអញ្ចឹងទៅអានឹងវាឡើងធំដែរវាឡើងធំហើយវាធ្វើឲ្យរុនគូតរបស់យើងនឹងគឺតូចពេលវាធំកងអញ្ចឹងទៅពេលវាឡើងគីឡូកាន់តែខ្លាំងគឺរុនគូតនឹងវាតូចតូចកន្លែងហ្នឹងគឺប្របាក់បាត់ជើងពិសេសគឺលិមូនឹងស្ពីតតូចតូចមកប្របាក់បាត់ជើងណាហើយចំណុចមួយហ្នឹងដែលអ្នកជំងឺភាគច្រើនគឺគាត់មកជួបគ្រូពេទ្យថាគាត់ការរីដងបានភាគច្រើនយើងពិនិត្យមើលមិនមែនជាជំងឺរីដងបាត់ទេគឺបណ្ដាលមកពីការឡើងគីឡូធាត់នឹងឯងអ្នកដែលឡើងគីឡូធាត់ហ្នឹងគឺនៅក្នុងទីពេទ្យគេមានកំណត់អាយុហើយនឹងកំណត់គីឡូវាត្រូវបាឡែនជាមួយគ្នាណាបាទអាហ្នឹងបើយើងលើសពីកម្រិតដែលយើងវាស់ហ្នឹងទៅអាហ្នឹងគេហៅថាជំងឺធាត់ហើយប៉ុន្តែល្មមអត់អីទេបើយើងធាត់ខ្លាំងប្របាក់បាត់ជើងសម្រាប់យើងញ៉ាំអីតើយើងញ៉ាំចំណីអាហារណាដែលធ្វើឲ្យរាកតែម្ដងបានស្រួលបាត់ជើងបើនៅតែយើងបាត់ជើងធម្មតាអញ្ចឹងគឺប្របាក់បាត់ជើងតែម្ដងគឺតាក់ទងជាមួយនឹងសាច់ដុំ muscle sphincter ហ្នឹងឯងវារឹបតាំងឲ្យទូចក្តៀបនៅហ៊ុនគូតសោះទូចហើយគាត់យល់ថាគាត់កើតជំងឺរីដងបាត់សំខាន់ណាស់ដែលយើងមានអារម្មណ៍គិតថាដាក់ទោសទៅលើជំងឺរីដងបាត់ឲ្យទៅប្របាក់បាត់ជើងតាក់ទងនឹងបាត់ជើងមកដាច់បាត់ជើងមកលិមួកដាច់បាត់ជើងមកក្តៀនអីហ្នឹងគឺគាត់ថាតាក់ទងជាមួយជំងឺរីដងបាត់ហើយតាមពិតមិនមែនទេដូចជាអ្នកជំងឺដែលធាត់មួយហ្នឹងអ្នកជំងឺដែលធាត់ហ្នឹងគឺតាក់ទងជាមួយនឹងសាច់ដុំរបស់យើងអញ្ចឹងចំណុចដែលដោះស្រាយគឺយើងត្រូវតែសម្អកគីឡូសម្អកគីឡូដើម្បីឲ្យយើងស្អកគីឡូឲ្យបានច្រើនតិចមកហ៊ុនគូតអា muscle sphincter របស់យើងហ្នឹងវារីឡាក់ទៅវិញហ៎វាធូរទៅវិញហ៎វាត្រង់វាអត់សូវណែនពេកទេអាសាច់ដុំហ្នឹងអញ្ចឹងយើងអេឡាស្ទិកបានល្អហើយស្រួលបាត់ជើងឡើងវិញហ៎